នេះអ្នកលក់ផលិតផលកំណត់សម្រស់ឥឡូវបងចង់មកនៅមួយមេអមចង់នៅអ្នកខ្ញុំចង់នៅខ្ញុំចង់នៅអឺមកលក់ផលិតផលកំណត់សម្រស់មួយបងឯងហើយបងឯងព្រមទទួលខ្ញុំយកអត់បើមិនបានបើព្រមទទួលខ្ញុំយកខ្ញុំនឹងឈប់ធ្វើ BA លក់ម៉ូតូខ្ញុំឡើង BA លក់ផលិតផលកំណត់សម្រស់នេះខ្ញុំផ្ដាំផ្ញើទៅអ្នកលក់លក់ផលិតផលកំណត់សម្រស់បើឃើញវីដេអូខ្ញុំហើយមកយកខ្ញុំផងហើយខ្ញុំចង់នៅខ្ញុំចង់ជួបមុខតួល្បីក្នុង TikTok ហើយជួយដល់35ទៀតបងប្អូនប៉ុន្តែខ្ញុំចង់នៅមួយបងឯងបើបងឯងព្រមទទួលខ្ញុំខ្ញុំទៅលក់ជួយលក់ឡាយលក់ផលិតផលកំណត់សម្រស់ឲ្យបងឯងខ្ញុំចង់ជួបមុខតួបើបានវីបើបានឃើញវីដេអូនេះមកឆាប់បើកឡានមកយកខ្ញុំផងខ្ញុំចង់ឃើញមុខតួបើបងឯងស្ម័គ្រចិត្តមកយកខ្ញុំមែនខ្ញុំនឹងប្រាប់មេខ្ញុំខ្ញុំទៅមែន និយាយមែន និយាយមែន ហើយខ្ញុំទៅឡាយលក់ផលិតផលកំណត់សម្រស់បាយបាយហ្នឹងហើយបងប្អូនខ្ញុំអត់និយាយកពូតកផទេបងប្អូនខ្ញុំស្គួតមែនតើខ្ញុំមិនជីទេខ្ញុំប្រាប់ត្រង់ខ្ញុំស្គួតមែនតើមិនជីទេស៊ីមកខ្ញុំអត់និយាយកពូតកផទេតាមស្គួតមែនតើអត់និយាយកពូតកផទេបើមិនជឿចាប់បើមិននិយាយបើមិនជឿជួមេបើមិនជឿដល់ផៅចឹងនិយាយចឹងហ្នឹងហើយបងប្អូនខ្ញុំស្គួតមែនតើមិនស្គួតលេងទេ ឯងកុំប្រាប់ថាឯងឈួតជាងអញ ប្រាប់ត្រង់អត់ចេះនិយាយកពូតកផទេប្រាប់និយាយស៊ីនមកនិយាយមែនតើមកអត់ចេះនិយាយកពូតកផទេខ្ញុំស្គួតមែនតើមែនមែននិយាយកពូតកផបងប្អូននិយាយប្រាប់ត្រង់មកអត់និយាយស៊ីនមកអញមានបណ្ណាលក់ប៉ុណ្ណឹងអញអត់ចេះត្រូវក្តោអាណាបាក់ចង់និយាយចឹងអាណាមកទិញអត់អាណារាប់អញបានបានអាណាអាណារាប់មិនអញអាណារាប់រាប់អញអត់បានអញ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 អត់មើលអញអត់ខ្វល់ ហ្នឹងហើយបងប្អូននេះបាទជួបហើយអាយដល់ហើយបងប្អូន បើកមុខខ្ញុំឲ្យចិត្ត នេះបងប្អូននេះបាទជួបហើយបងប្អូននេះហ្នឹងអ្នកលក់ម្ជូរខ្មៅហ្នឹងមែន មែនផងលើលក់ធម្មតាហើយនឹងប្រោបឺហ្នឹង ហ្នឹងហើយហ្នឹងហើយ ហើយគឺក្បាលមិនសមនឹងសក់ ហ្នឹងហើយបងប្អូននេះជួបហើយបងប្អូនជួបរបស់ប៉ុណ្ណឹង គាត់ផងឃើញ ហើយជួយគាំទ្រមកគាត់ជួយជួយគាំទ្រគាត់ដល់បងប្អូននេះ ហ្នឹងហើយកុំភ្លេចមកនៅសវណ្ណាម៉ោង11កន្លះដល់ម៉ោង2កន្លះនៅសាទូពុះម៉ោង5កុំភ្លេចមកជួយគ្រប់គ្រងខ្ញុំផងហើយនេះប្រោបឺបានជួបផ្ទាល់លោកអូនមុខចាស់ជាងឪពុកខ្ញុំទៀតហើយមុខក្បាលមិនសមនឹងសក់អត់ចូលទេមើលខ្ញុំស្អាតទៅនេះទៀត អូយតាទៅហ្នឹងមុខតែកាចាស់ អេវាទៀតវាទៀត ទេបងប្អូននេះបងប្អូននេះជួបហើយបងប្អូនជួយរបស់បាត់ហើយបងប្អូននេះហើយមកជួយទិញម្ជូរគាត់ផងបងប្អូននេះ នេះតែមានខមមិនថាមុខខ្ញុំដូចប្រោបឺអត់បានហ្នឹងប្រាប់ឲ្យហើយ អូយតែថាណាទៅដូចកើត